ហ្នឹងហើយសួស្តីដល់គ្នាចេញធ្វើការមកអីវ៉ាន់ដល់មុខទុំមកដល់គ្នាអញ្ចឹងសម្រាប់អីវ៉ាន់ដែលអ្នកនរគ្នាអត់មានពេលយកអ្នកនរគ្នាអាចសរសេរក្រដាសនេះសរសេរក្រដាសបិទដូចខ្ញុំណាអឺទុកឲ្យគេទុកឲ្យមុខបន្ទប់ទៅបើសិនជាយើងអត់មានពេលយកណាហើយអីវ៉ាន់នេះខ្ញុំទិញតាមកម្មវិធី Temu ដែលខ្ញុំបានបង្ហាញអ្នកនរគ្នាកន្លងមកអញ្ចឹងអ្នកគ្នាគាត់សរសេរក្រដាសទុកមុខទៅបើសិនអ្នកគ្នាអត់មានពេលយកណាឥឡូវតោះទៅឆែកមើលខ្ញុំដល់គ្នាថាមានអីខ្លះដោយសារតែចេញធ្វើការដែរអ្នកគ្នាអញ្ចឹងចេញធ្វើការមកក៏អីវ៉ាន់មកដល់អញ្ចឹងឆ្លៀតឆែកមើលសិនណាថាមានអីខ្លះហើយណែអ្នកគ្នាអីវ៉ាន់ដែលខ្ញុំកំងគឺប្រដាប់ក្លុកទឹកផ្លែឈើហូបណាហើយនឹងយើងក្លុកភេសជ្ជៈអីផ្សេងហូបសម្រាប់ពេលផឹកពេលល្ងាចអញ្ចឹងទៅអានេះក៏ខ្ញុំកំងឃើញទូថ្លៃហើយនឹងកៅអៅប្រហែលដូចជាមក play week play ដល់គ្នាហ្នឹងហើយអញ្ចឹងសម្រាប់គ្នាយើងដែលទៅតែតំងដំបងតាមកម្មវិធីនេះណាអ្នកគ្នាមានការព្រួយបារម្ភក្នុងការអីវ៉ាន់ខ្លាចមានបញ្ហាអញ្ចឹងគឺអត់មានបញ្ហាដល់គ្នាឲ្យតែអស់គ្នាបំពេញអាសយដ្ឋានត្រូវអញ្ចឹងណាអញ្ចឹងសម្រាប់គ្នាយើងដែលបំពេញអាសយដ្ឋានខ្លាចខុសខ្លាចអីអ្នកគ្នាអាចឆែកមើលបានតាមរបៀបនេះណាអ្នកគ្នាអញ្ចឹងអ្នកគ្នាកុំឲ្យខាតពេលយូរអ្នកគ្នាទៅឆែកមើលជាមួយខ្ញុំអ្នកគ្នាហើយសម្រាប់គ្នាយើងដែលទិញអីវ៉ាន់ដបងអ្នកគ្នាក៏អាចបំពេញអាសយដ្ឋានតាមអ្វីដែលខ្ញុំបង្ហាញអ្នកគ្នាហ្នឹងក៏បានដែរណាហ្នឹងហើយអញ្ចឹងដំបូងឡើយអ្នកគ្នាចូលមកក្នុងកម្មវិធី Temu យើងមកហ្នឹងហើយហើយអញ្ចឹងមកដល់កន្លែងនេះអ្នកគ្នានឹងឃើញបែបនេះអ្នកគ្នាចុចនេះអារូបនៅកដាលនេះមកហ្នឹងហើយអ្នកគ្នាចុចកដាលហ្នឹងមកបន្ទាប់ពីអ្នកគ្នាចុចអាកដាលហ្នឹងហើយអ្នកគ្នានឹងស្រកលទៅលើបន្តិចអ្នកគ្នានឹងឃើញនេះកន្លែងបាសូអ្នកគ្នាចុចចូលមកកន្លែងនេះណាអ្នកគ្នាចុចចូលមកហ្នឹងហើយចុចចូលកន្លែងនេះមកអញ្ចឹងមកដល់កន្លែងនេះនេះអ្នកគ្នានឹងឃើញថាអាស័យដ្ឋានដែលយើងបំពេញហ្នឹងអ្នកគ្នាអាចពិនិត្យមើលបានថាត្រូវឬខុសបើថាខុសអ្នកគ្នាអាចកែវិញបានចុចអញ្ចឹងរបៀបកែអ្នកគ្នាចុចកន្លែងនេះមកនេះដែលខ្ញុំបានបង្ហាញអ្នកគ្នាចុចកន្លែងហ្នឹងមកបន្ទាប់មកកន្លែងនេះអ្នកគ្នានឹងឃើញហើយនេះគឺមានឈ្មោះរបស់យើងដែលយើងបំពេញកន្លងមកសម្រាប់គ្នាយើងថ្មីក៏អាចបំពេញតាមនឹងបានដែរណាមើលតាមនឹងបាននេះដំបូងអ្នកគ្នាមើលពីលើដល់ក្រោមមកមានឈ្មោះមានលេខទូរស័ព្ទមាន郵便ចូលគឺរបស់យើងហើយនឹងស័យដ្ឋានរបស់យើងលេខបន្ទប់លេខអីយើងទាំងអស់ណាអញ្ចឹងអ្នកគ្នាបើសិនជាបំពេញខុសអ្នកគ្នាអាចមើលតាមនឹងបានហើយសម្រាប់គ្នាយើងបើសិនជាមានការព្រួយបារម្ភក្នុងការថាខ្លាចបានមានបញ្ហាឬអីផ្សេងៗអ្នកគ្នាខ្ញុំ recommend ឲ្យអ្នកគ្នាទិញអីវ៉ាន់តម្លៃសមរម្យមួយទៅតម្លៃ1000ក៏បានបានអ្នកគ្នាយើងទិញសាកដំបូងណាចង់ដឹងថាវាមានបញ្ហាអត់ហើយបើសិនអ្នកគ្នាអត់មានពេលយកដូចខ្ញុំបង្ហាញអ្នកគ្នាអញ្ចឹងអ្នកគ្នាសេក្រដាសបិទទុកមុខបន្ទប់ទៅគេនឹងយកទុកឲ្យអ្នកគ្នាហើយវ៉ាន់អញ្ចឹងរបៀបបំពេញអាស័យដ្ឋានអ្នកគ្នាអាចមើលតាមនឹងបានហើយបំពេញអាស័យដ្ឋានរបស់អ្នកនរគ្នាណានេះមានតាមលើដល់ក្រោមឈ្មោះមកបាទបន្តមកលេខទូរស័ព្ទបន្តមកលេខ郵便ចូលគឺមកហើយនឹងខេត្តដែលយើងនៅតំបន់ដែលយើងនៅណាអញ្ចឹងយើងបំពេញឲ្យត្រូវមកហើយនេះអីវ៉ាន់ខ្ញុំបានកំងអីវ៉ាន់នេះសម្រាប់ខ្ញុំរៀងពេញចិត្តដែរខោហើយអាវក៏វាមិនស្អាតណាស់តែអត់តែអាចស្លៀកបានយើងអាចថាហ្នឹងហើយមកល្មមមកស្លៀកហ្នឹងហើយតម្លៃក៏សមរម្យដែរហើយអញ្ចឹងសម្រាប់វីដេអូនេះអត់មានអីទេអរគ្នាមានតែប៉ុណ្្នឹងទេហើយបើសិនអ្នកគ្នាមានចម្ងល់ផ្សេងៗអ្នកគ្នាអាច comment នៅក្រោមវីដេអូនេះបានខ្ញុំនឹងបង្ហាញទៅកាន់អ្នកគ្នាបន្ថែមហើយអញ្ចឹងជួបគ្នាវីដេអូក្រោយអរគុណច្រើន bye bye.